រឿងបុរសកំសត់ចេញទៅជួញមាននិទានមួយថាមានបុរសកំសត់ម្នាក់ចេញទៅជួញបានមាស5ផែននាំមកដល់ផ្ទះអាត្មាយកមាសនោះទៅកប់ក្រោមជើងចណ្ដើរហើយយកថ្មនិងកំបិតដាក់លើប្រពន្ធបុរសនោះមានស្មន់អន្តកោចៅស្មន់អន្តកោនោះលបស្ដាប់ក្រោមផ្ទះកាលដែលប្ដីឡើងទៅលើផ្ទះប្រពន្ធដណ្ដឹងសួរថាអ្នកមកពីជួញតើបានអ្វីខ្លះប្ដីនោះប្រាប់ប្រពន្ធថាអញបានមាស5ផែនប្រពន្ធដណ្ដឹងថាមាសទុកឯណាប្ដីប្រាប់ថាអញកប់នៅជើងចណ្ដើរហើយយកថ្មនិងកំបិតសង្កត់ពីលើឯអាស្មន់អន្តកោមីនោះវាលឺហើយវាទៅកាយយកមាសនៅក្រោមជើងចណ្ដើរនោះបាត់ទៅលុះព្រឹកឡើងបុរសនោះទៅមើលកំណប់មាសនោះឃើញបាត់ហើយបុរសនោះថាឯងអើយអញកប់មាសនេះយប់ពុនវេលាណាហើយឥតអ្នកឯណាដឹងផងទេមានតែថ្មនិងកំបិតនេះឯងឥឡូវនេះមាសអញបាត់អញមិនដឹងនរណាទេអញថាថ្មនិងកំបិតនេះវាលួចមាសអញបើដូច្នេះអញមិនអត់ឡើយទើបបុរសនោះនាំទៅប្តឹងចៅក្រមចៅក្រមកាត់សេចក្តីនោះពុំបានក៏បុរសនាំសេចក្តីនោះទៅគាល់ព្រះមហាក្សត្រក្រាបបង្គំទូលដោយដំណឹងថាខ្ញុំព្រះបាទអង្គម្ចាស់កប់មាស5ផែននៅក្រោមជើងចណ្ដើរឥតមាននរណាដឹងទេមានតែថ្មនិងកំបិតនេះឯងនៅក្នុងនោះឥឡូវនេះមាសនោះបាត់ខ្ញុំព្រះបាទអង្គម្ចាស់មិនដឹងថានរណាឡើយថាថ្មនិងកំបិតនេះឯងលួចមាសនោះទើបខ្ញុំព្រះបាទអង្គម្ចាស់នាំថ្មនិងកំបិតនេះមកក្រាបបង្គំទូលព្រះអង្គព្រះករុណាពិសេសពុំជេរសូមទ្រង់ពិចារណាសេចក្តីនេះហងទើបព្រះមហាក្សត្រទ្រង់ព្រះចិន្តាពិចារណាសមជាប្រពន្ធបុរសនេះពុំស្លូតត្រង់ទើបទ្រង់មានព្រះបន្ទូលថាបើដូច្នេះចៅរកខួចបានមួយមកឲ្យយើងបុរសនោះរកខួចបានមួយមកថ្វាយព្រះអង្គឲ្យយកប្រេងអប់ត្រឡប់គុណពីដោច្រកក្នុងខួចនោះពេញហើយឲ្យបុរសនោះយកទៅរក្សាទុកនៅក្បាលដំណេកឲ្យស្រួលបួលហើយទ្រង់ផ្ដាំថាបើប្រេងនេះនៅពេញខូចដូចដែលចៅកុំអាលមកកាន់សំណាក់យើងចាំប្រេងនេះបាត់សឹមចៅមកប្រាប់យើងបុរសនោះក៏យកប្រេងទៅទុកនៅក្បាលដំណេកតាមព្រះរាជបញ្ជាយូរបន្តិចទៅអាស្មន់អន្តកោនោះមករកមេនោះមេនោះឃើញប្រេងនោះក៏លៀបឲ្យអាស្មន់អន្តកោនោះស្រក់ចុះកន្លះខូចបុរសសួរប្រពន្ធថានាងអើយអញទុកប្រេងនៅទីនេះតើអ្នកណាយកបានជានៅកន្លះខូចប្រពន្ធថាខ្ញុំមិនដឹងទេបងបើខ្ញុំលៀបម្លេះសំក្បាលខ្ញុំរលើបរលងហើយបុរសនោះទៅក្រាបបង្គំទូលព្រះមហាក្សត្រព្រះមហាក្សត្រទ្រង់បង្គាប់អ្នករបាំឲ្យមកលេងមហោស្រពហើយឲ្យកូនទៅប៉ាវប្រាប់អស់មហាជនឲ្យទៅមើលរបាំគ្រប់គ្នាកំខានអ្នកផងនាំគ្នាទៅមើលរបាំនោះជាច្រើនប៉ុន្តែគ្មានពីដៅក្រអូបឈ្ងុយឈ្ងប់បែបនេះទេមានតែអាស្មន់អន្តកោមីនោះទើបមានប្រេងបែបនេះ
លៀបដើរចូលទៅមើលរបាំអាមាត្យធំគ្រឿងពីដៅអំពីអនុហើយក៏ចាប់នាំយកខ្លួនទៅថ្វាយព្រះមហាក្សត្រព្រះអង្គមានព្រះបន្ទូលដណ្ដឹងថាព្រេងដាល់ចៅឯងលៀបនេះតើជារបស់ចៅឯងឬចៅឯងបានមកពីណាចៅនោះនៅស្ងៀមឥតមានចម្លើយអ្វីនឹងក្រាបទូលព្រះមហាក្សត្រឡើយទើបព្រះអង្គមានព្រះបន្ទូលថាចៅអើយម្ដេចមិនឆ្លើយចៅចង់ឆ្លើយថាម្ដេចក៏ចូលឆ្លើយមកចុះរីចៅនោះហេតុតែជាចៅនឹងលាក់ពុំបានក៏ឆ្លើយដោយពិតថាខ្ញុំព្រះបាទអង្គម្ចាស់បានព្រេងពីផ្ទះចៅនេះឯងព្រះមហាក្សត្រទ្រង់ដណ្ដឹងថាបើចៅបានអំពីផ្ទះចៅនោះតើនរណាឲ្យចៅឬចៅយកខ្លួនឯងចៅនោះក្រាបទូលថាប្រពន្ធចៅនេះឲ្យទើបព្រះអង្គឲ្យទៅហៅប្រពន្ធចៅនោះមកដណ្ដឹងសួរប្រពន្ធឆ្លើយក្រាបទូលថាព្រេងនេះខ្ញុំម្ចាស់ពុំបានឲ្យទេចៅនេះយកលៀបខ្លួនឯងព្រះអង្គមានព្រះបន្ទូលថាចៅនេះលួចមាសហើយលួចទាំងប្រពន្ធចៅឯងផងឥឡូវវាលួចទាំងព្រេងចៅឯងទៀតត្បិតចៅមកពីជួញនោះកប់មាសនៅជើងចណ្ដើហើយនិយាយប្រាប់ប្រពន្ធអានេះវាលឺពាក្យចៅឯងនិយាយហើយវាទៅកាយកមាសចៅឯងទៅហើយព្រះអង្គបង្គាប់អាស្មន់អន្តកោថាបើដូច្នេះចៅឯងទៅយកមាសមកឲ្យគេវិញទើបអានេះទៅយកមាសមកឲ្យបរោះជាម្ចាស់ព្រះមហាក្សត្រទ្រង់កាត់ឲ្យបរោះនោះឈ្នះហើយទ្រង់បង្គាប់ឲ្យលោកអាចារ្យប្រុសនិងមេស្រីនោះដាច់ស្រិលហងឡើង